អូខេសួស្តីមិត្តភក្តិទាំងគ្នាសួស្តីទៅកាន់ Opro and RC ទាំងគ្នាតោះជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹង KH Daily Game អូខេតោះថ្ងៃនេះគឺយើងមានជាមួយនឹង event ថ្មីមួយដែលយើងកំពុងតែទន្ទឹងរង់ចាំប៉ុន្តែមិនមែនជា event ដែលយើងគិតពីមុនមកទេអញ្ចឹងដោយសារតែពីមុនយើងគិតថាចេញជាមួយនឹង Skywing ជាមួយនឹងអាវសាក់ហ្នឹងហើយតែឥឡូវគឺគេចេញជាមួយនឹងកាភ្លើងសិនហើយនឹងជាមួយនឹង skin ផ្សាយបន្តមកទៀតអញ្ចឹងជាមួយនឹង skin កាភ្លើង Bunny Master Mine ហ្នឹងគឺលយមែនតើមកគ្នាយើង skin ហ្នឹងគឺបុក damage 2ហើយ accuracy បាទ accuracy ហ្នឹងបាញ់ធំណាប៉ុន្តែវាអត់បុក rate of fire ប៉ុន្តែ skin ហ្នឹង skin របស់អាកាភ្លើង G36 ហ្នឹងយើងហ្នឹងហើយកាភ្លើង G36 បាទទី36ហ្នឹងគឺមិនសូវមាន skin វាហ្មងឥឡូវវាចេញ skin របស់ទុនសាយមកគឺលយមែនតើហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មែនតើហ្នឹងគឺនេះកតាមនេះលយមែនតើមកមកគ្នាយើងអូយស្រឡាញ់កាប់សេរីហើយឥឡូវនេះក៏ខ្ញុំមកចាប់ជាមួយនឹងអាវ៉ាន់ហ្នឹងឲ្យ hero របស់ខ្ញុំមួយទៀតដែរឲ្យកូន hero របស់ខ្ញុំហ្នឹងដោយសារកូន hero របស់ខ្ញុំហ្នឹងគឺវាអត់សូវមាន skin ទេអញ្ចឹងគឺខ្ញុំចាប់ឲ្យ hero របស់ខ្ញុំហ្នឹងតែម្ដងហ្នឹងហើយអញ្ចឹងតោះឥឡូវយើងកុំឲ្យខាប់ពេកយូរយើងធ្វើការ splint លេងទៅយើងមាន269 demon ដែរតែយើងជិះ claim demon យើងសិនលោបានបាន50 demon មួយទៀតបាទមានបងៗខ្លះគាត់ដាក់ពេកទៅតាមmanly នេះគឺគាត់អត់ចេះគាត់អត់ចេះថាអត់ដឹងត្រូវយកមិនហ្នឹងណាចុងកាបន្តគាត់ដាក់ទៅដឹង claim មិនផងតែពេលគេចុចអាក្រមនេះបាទចុចអាក្រមក្រមនេះហ្នឹងហើយតោះឥឡូវយើងធ្វើការចាប់បាល់លេងលេងនេះក៏លោកម៉ានហេងទាំងអស់គ្នាអូខេម៉ាស៊ីននេះផ្ិចអាយ៉ាអូយ៉ាយ៉ាហត់តោះដាក់នៅតែម្ដងទៅបាទលោកមួយបានគេហេងតែម្ដងអាយ៉ាបោះស្វាយទាំងអស់បោះស្វាយខ្លះតខ្លះស្វាយទាំងអស់ណាអូហូយអំបិលបាត់ទៅហើយបាត់គ្នាយើងមកអំបិលបាត់ហើយមានតែ100ទេគាត់មាន3 skin ណានេះយើងតែយើងត្រូវបានតោះឥឡូវនេះគឺយើងអស់លុយហើយអ្វីដែលសំខាន់គឺដាច់លុយអញ្ចឹងយើងនឹងធ្វើការបញ្ចូលពេជ្របាទនៅក្នុង website Ita Store ទាំងអស់គ្នាអញ្ចឹងបើសិនជាគ្នាយើងចង់ថប់ Atomon ក៏ភ្លេចទៅថប់ Atomon នៅ website Ita Store តោះ Let's go Ita Store គឺជា website ថប់ Atomon ដែលមានទំនុកចិត្តខ្ពស់ជ្រើសរើស game តែលោកអ្នកចង់ថប់ app បញ្ចូល ID របស់អ្នកឆែក ID ដើម្បីបញ្ជាក់ឈ្មោះជ្រើសរើស Demon តែលោកអ្នកចង់ថប់ app ទូទាត់ប្រាក់តាមរយៈ ABA ឬ KHQR ប្រសិនបើរង់ចាំ10នាទីមិនទាន់ឃើញ Demon សូមកុំបារម្ភតេតងទៅកាន់ភ្នាក់ងារដែលមាននៅក្នុង website ដើម្បីក្រុមការងារដោះស្រាយជូនលោកអ្នកអូហូយបាទដាក់ភ្លាមចូលផ្លឹបតែម្ដងបាទខ្ញុំដាក់2ដងនេះយើងជួយបញ្ចូលទៀតដល់បាទដាក់2000 demon មកទៀតហើយអូខេបាទតោះឥឡូវនេះគឺយើងបានពេជ្របាទចំនួន2000 demon នេះសម្រាប់ធ្វើការចាប់អញ្ចឹងខ្ញុំមិនដឹងថាតើអស់ប្រមាណ demon នេះទើបអាចបាន skin អីមួយទៀតឥឡូវនេះអត់តាមចូល skin មួយទេចាំយើងទៅប្រវល់ទៀតណាយើងណាតែហើយសម្រាប់website Ita Store គឺមានទំនុកចិត្តមែនតើយើងបើសិនជាគ្នាយើងថប់អាប់ demon អត់ចូលអីចឹងនេះយើងឆាតទៅភ្នាក់ងារគេទៅខ្លាចតែអ្នកដែលអត់ចូលហើយគាត់អត់ឆាតទៅគេទេបាទថាគេបោកអីចឹងតែពិតគាត់អត់ចេះឆាតជួនកាលអ្នកខ្លះចេះឆាតអ្នកខ្លះទៀតហៅឲ្យឆាតឃើញថាពិតទោះបីតែឆាតទៅក្នុងពេកក៏គេអាចឲ្យយើងនឹងតាក់ទងទៅកាន Telegram ដែរគេដាក់ link ដាក់ឲ្យយើងទៀតណាតែអ្នកខ្លះអត់ចេះទាំងអស់ហ្មងអាហ្នឹងបាទនិយាយគ្នាបាទហ្នឹងហើយតោះឥឡូវនេះគឺយើងចាប់បន្តទៀតណាគ្នាយើងខ្ញុំចង់បានកតែបហើយនឹងកាភ្លើងឯងគាត់តកវាមិនសូវជាចំណាប់អារម្មណ៍ហ្មងនេះដោយសារតកវាអត់សូវមាន effect ហ្នឹងហើយតោះ skin នេះ recommend ឲ្យគ្នាយើងចាប់តែបើ skin មួយចំនួនណាអត់ស្អាតខ្ញុំអត់ recommend ឲ្យចាប់ទេខ្ញុំនិយាយត្រង់ហ្មងគ្នាអូខេអា skin ខ្លះចេញមកដូចអត់លយអីចឹងមិនចាប់ល្អជាងហ្មងហ្នឹងហើយដូចអាចេះចេះអីមិនសូវជាប្រមាណទេបាទហ្នឹងហើយនេះថាចេះចេះហ្នឹងបាទគាត់ដូចបេះហ្មងគេថាយើងទៅទៀតសុំកាភ្លើងមកដើមមកនឹងកតាបាទស្រឡាញ់កតាជាងគេបាទកតាពេលនឹងកភ្លើងអូខេខ្លាចខ្លាចចង់ពណ៌សសស្ទុះអត់មានតម្រយអីមួយបាទអញឆឹងតែម្ដងបាទយើងអស់500 demon ណានេះយើងអស់400 demon ណានេះយើងអស់400 demon បាទ400 demon ហ្នឹងមិនតន់ជួយណាណីទេបាទជប់តាបាទអោះសុំកតាក្នុងមុនកបោអោះសុំកតាហ្នឹងក៏បានដែរមកអត់មានពលឺអីមួយបាទសស្គប់អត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 ់មក600 demon ហើយឥឡូវយើងចូលដល់800 demon ហើយបាទ800 demon ហើយ
បានអីទេណោះអោះមក300តំបន់ហើយលុបអូហូចូលមួយហើយអើយឲ្យតកអូខេតកក៏បានដែរមកគ្នាយើងអូខេតើមិនសូវសុខចិត្តណែមកចូលមក2ហ្មងណាអាយ៉ាយើងនៅសល់2របស់ទៀតនេះសល់មួយច្រើនណាស់អញ្ចឹងមានន័យថាខ្ញុំអស់800តំបន់ខ្ញុំបានតកមួយបាទតោះឥឡូវយើងនឹង800 1000ទេណាតោះឥឡូវយើងចូលដល់1000តំបន់ណាតាយើងជួយរាប់ខ្ញុំផង800យើងបានតកមួយហើយអញ្ចឹងបាច់ចាញ់800ទៀតយើងបានអីមួយទៀតហើយតោះចុងក្រោយយើងហេញអត់អត់អស់ដល់នេះហើយតោះ1000តំបន់1000តំបន់បានតាមមកកំភ្លើងកបាណាចុះបាញ់ដាក់គ្នាមើលស្បៃហើយអូខេដោដោដោហេរ៉ូមួយសិនសុំដោហេរ៉ូមួយសិនដោឆារ៉ាក់ទ័រជួយការឆារ៉ាក់ទ័រខ្លះឆារ៉ាក់ទ័រសយស្ទីស្ទីនប៊ីបឺមួយមកចាស់ទីនប៊ីបឺអូបេប៊ីអយអូខេតាយើងធ្វើការលេងយកសិនអមណៃមិញ1200តំណណាតែ1200តំណខុសត្រូវ1400 1200ហ្នឹងឥឡូវថា1200ចុះ1200តំណណានេះអេ1200តំណ1400ហ្នឹងតាម1400តំណចូលវាអាចចូលអាចាំពេលដល់អានោះពេញហើយវាស្អោយបាទយើងចាប់តោះអា100នោះវាឡើង50ហ៎មកឥឡូវយើងមកព្រៀនទៀតបានហើយនេះតោះ1600ហ៎1600 1400វិញហ៎តោះ1600តោះមកសុំតាមមកបាទអូមាសមួយហ៎ដឹងអាចំមួយហ៎បានអូយកំភ្លើងអូហូយម៉ៃមែនតែនមែនអូយបានកំភ្លើងមកគ្នាយើងអេមែនតែនតាមបិទស្រឡាញ់កតាមក្នុងកំភ្លើងហ្នឹងឯងវាឲ្យតកមុនណាបើសិនជាវាឲ្យកតាមហើយនឹងកំភ្លើងវិញតកអាចចាំពេលក្រោយចាំចាប់ហ្នឹងស្អាតតើនេះយើងអានេះ G36 បាទកំភ្លើងហ្នឹងអែមបុកដូចមេឈឺ2បាទលេខសោយឯងកំភ្លើងហ្នឹងយើងអាចតាក់សេរីបាញ់លឿនបាញ់ញាប់បានតើមែនអត់នៅក្នុងហ្គេមពេលយើងអាចមានសេរីវាយើងអាចឆ្លាច់ចូលបាញ់ឆ្ងាយនិងបាញ់ញាប់បាទបានឆ្ងាយនឹងបាញ់របៀបរះអញ្ចឹងណាអញ្ចឹងអានឹងយើងមិនខ្វល់រឿងអាខាអាករេស៊ីទេហើយយើងមិនខ្វល់រឿងរ៉េតទេយើងអាចសេរីបានទេអានឹងតោះឥឡូវយើង1600យើងបាន2របស់ហើយអញ្ចឹងអានេះយើងសង្ឃឹមថាវានឹងបានអឺ0អានេះ50បាត់បានមែនណាសុំកតាមើលទៀតមកនេះយើងអើយបាទគ្រប់ហ្មងជឿបញ្ចូលលុយទៀតអោះបាទតំមីហ្នឹងតំមីបងបានអូយបាទមកទៅយើងត្រូវថែមលុយទៅណាមកទៅបាទព្រោះហ្នឹង800បងបានអស់ម៉ានណានេះយើងមើលលុយតាមហ្នឹងឈប់ប្រាប់ហ៎ដឹងអស់ម៉ានភ្លេចចាប់បាត់ហើយមិនអស់1800ហើយ2000ណានេះចុះ2000តំណហ่า1000ណា2000តំណបើឡើយមួយនឹងទៀតថា2000តំណចុះ2000តំណមកតែប៉ុនមកនឹងបានអាយថប2ហ្នឹងអរដែរបាក់តាមនឹងបែបអត់ទេសេះដាច់យកសេះតាមហ៎បាទអូយបាទសុំកតាមនឹងងោខ្ញុំសុំបងបាទមកផ្លាត់ទៅតោះមកធ្វើចាំបាច់ឲ្យអាចចំ50បានមើលឲ្យអាចចំអត់ហេមើលអត់ហ្នឹងអត់ទេបើបោះក្រោយហាហាហាជាមកស្ព្លីនទៀតបានណ៎នេះអូយបាទនេះមកស្ព្លីនទៀតបានណ៎នេះតោះឥឡូវខ្ញុំដាក់វេដាក់ពេចម្ដងទៀតណាដាក់ក្នុងវេតៃតាស្តមកស្ព្លីនទៀតយើងដាក់តិចតិចបានណាដាក់អមមកមកណ៎នេះឡាច់ហេតោះចូល2 splendid អូខេអ่ะបើមកតាន់បានម
មាច់មើលអងអត់តោះមួយនេះដឹងបានសម្រាប់ស្ថាបពរបស់គ្នាតោះបើមិនបានទៀតកៅតងៅរបស់ខ្វិនតោះ let's go អេបងមីហើយមួយមួយអញមិនអី50ផែនគ្រប់50ដែរអាយបាទនេះណែអូ my god វ៉ាវគាត់បានសម្បាច់ហ៎អេអែមអស់ហើយបាទតោះអញ្ចឹងមានន័យថាយើងអស់ហើយជាຕົງជិត3000តំបន់ចុះថា3000តំបន់ចុះយើងបានមួយសេតហ្មងមកគ្នាយើងអញ្ចឹងអ្នកដែលគាត់ដាក់ពេជ្រអីគាត់មិនបាច់ឆ្ងល់ថាដាក់ម៉ានបានទេបាទយើងຕົງ2ទៅ3000ហ្នឹងគឺយើងដឹងបានរបស់ហើយនិយាយទៅ1000តំបន់ហ្នឹងបានអីមួយហ៎បាទអញ្ចឹងគឺគ្នាយើងណាដែល top up ហ្នឹងគឺយើងអត់សូវជាពិបាកចិត្តខ្លាចអត់បានណាហ្នឹងហើយព្រោះអីមិនដូចអា event ផ្សេងផ្សេងទៀតបើសិនជា event ផ្សេងអាហ្នឹងដឹងអាចអត់ហើយបាទដឹងអត់ហ្មងevent ផ្សេងដែលអត់មានអាភិរយហ្នឹងគឺចាប់ប្រយោហ្នឹងគឺចាំ No prison can hold me now ខ្ញុំដូរដាក់ hero ខ្ញុំវិញសិនណានេះយើង No prison can let's create some more trouble នេះណែអេគេអូមកចឹងនេះដាក់ hero យើងវិញអេជាមួយខ្ញុំពាក់កាលអូពាក់កតាពុសាយមកអូយលោកកប់តែម្ដងតាមសំសាយជុំអានេះស្អីគេណាជុំឃើញប្លែកប្លែកអឺស្អីគេមួយទៀតហ៎កំភ្លើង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 កាន់កំភ្លើងពាក់អូកំភ្លើងអីហ្នឹងនេះអេអេគេដឹងហើយរៀបរាប់ច្រើនម្ល៉េះតោះនេះជី G36ខ្ញុំអត់មានស្គីនេះអត់ស្គីនេះមួយតែបែរដល់ណោទៀតអូតប៉ណ្ណេះញាក់សាច់ហើយយប់នេះប៉ណ្ណេះមានអីបហាអានេះអត់មានសូអត់មានសូឡប៊ីទេអត់សូឡប៊ីចោលហ៎នេះសូឡប៊ីហ៎ Don't believe Shiro ស្អាតមែនតើ When it comes to the Garcias I'm the good boy នេះវាចិត្តចាញ់ជាមួយនឹងមានន័យថាឈុតសាយហើយឈុតសាយពណ៌ When it comes to the Garcias I'm the good boy អូស្អាតណាស់នេះយើងទៅបេះតែម្ដងโอเคអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Akedly Game ជូនពរអ្នកទាំងគ្នាចាប់ឆាប់បានហើយបានការអរគុណគ្នាពាក់ហ្នឹងហើយ When it comes to the Garcias I'm the good boy